ធ្វើការនៅស្រុកគេហើយហាក់តែយើងឃើញស្រុកគេអឺរីកចម្រើនខ្លាំងណាអានេះខ្ញុំនិយាយពីអ្នកដែលទៅធ្វើការស្រុកគេម្ដងអ្នកដែលទៅនៅធ្វើការស្រុកគេឃើញប្រទេសគេរីកចម្រើនស្រាប់តែចង់បានប្រទេសយើងរីកចម្រើនឲ្យដូចគេភ្លាមភ្លាមតែម្ដងទាំងដែលគេធ្វើកំណែតម្រង់រៀបឆ្នាំមកហើយប្រទេសរបស់គេប្រទេសរបស់គេគេធ្វើកំណែតម្រង់រៀបឆ្នាំមកហើយបានគេបានប៉ុណ្ណឹងហើយយើងទៅទំទៅធ្វើការបាន4 5ឆ្នាំអីយើងស្រាប់តែចង់បានប្រទេសយើងឲ្យបានដូចគេបេះបិទហ្មងលែងចង់បានភ្លាមភ្លាមហ្មងធ្វើមើលថាមានអតិទេពមកជប់ឲ្យបានដូចគេតែម្ដងយើងអត់មើលស្ថានភាពស្រុកយើងទេយើងចង់បានភ្លាមភ្លាមយើងចង់បានភ្លាមភ្លាមយើងស្រាប់តែអុកឡុកយើងក្លុកយើងធ្វើបាបរដ្ឋាភិបាលយើងចង់ឲ្យរដ្ឋាភិបាលធ្វើឲ្យដូចយើងត្រូវការធ្វើឲ្យដូចប្រទេសគេស្រាប់តែយើងអុកឡុកចុះអុកឡើងជ្រួលច្បល់វល់ប្រទេសដូចអាចចូលឈ្នះអញ្ចឹងបានប្រទេសមិនរីកចម្រើនយើងធ្វើអីមួយខ្ញុំនិយាយថាមួយម៉ាត់មានតែពាក្យតែត្រឹមទេដែលយើងអាចសម្រេចកិច្ចការធំបានបងប្អូនឃើញហើយរឿងឆាវឆាវស៊ឺម៉ាអ៊ីមែនគាត់អឺមែនគាត់ខ្សោយទេមិនតែអាដបងដបងគាត់អត់មានទើបអត់មានអីបងឲ្យទៅគាត់ប្រឆាំងជាមួយនឹងឆាវឆាវហ្មងគាត់ព្យាយាមបញ្ជ្រៀតណាបងប្អូនស៊ឺម៉ាអ៊ីគាត់ព្យាយាមបញ្ចេញសមត្ថភាពឲ្យឆាវឆាវមើលឲ្យឆាវឆាវស្រឡាញ់ឲ្យឆាវឆាវទុកចិត្តរហូតដល់គាត់បង្ហាញសមត្ថភាពនានាឲ្យមេទៀបផ្សេងផ្សេងស្រឡាញ់ចូលចិត្តគាត់អត់គាត់មិនបានឆាវឆាវចង់សម្លាប់គាត់ក៏មិនបានឆាវឆាវចង់ទម្លាក់គាត់ក៏មិនបានចុះឡើងចុះឡើងគាត់ខ្លាចជាអបរាជតដែលពេញសិទ្ធពេញច្បាប់ក្រោមតែមហាក្សត្រតែមួយបញ្ជ្រាបខ្លួនឯងចូលទៅកាន់តំណែងទាំងអស់នឹងហើយគាត់មានឱកាសភ្លាមបងប្អូនគាត់មានឱកាសភ្លាមគាត់នៅពេលដែលឆាវឆាវស្លាប់បាត់ឃើញឆាវឆាវផ្ដាច់ការបងប្អូនឆាវឆាវផ្ដាច់ការមានឆាវឆាវល្អណាឆាវឆាវផ្ដាច់ការល្បិចច្រើនដឹងចិត្តមនុស្សព្យាយាមធ្វើយ៉ាងណាគឺអត់ឲ្យអ្នកដតីមកដណ្ដើមតំណែងកូនខ្លួនឯងទេប៉ុន្តែនៅពេលដែលឆាវឆាវស្លាប់បាត់ទៅស្រាប់តែស៊ឺម៉ាអ៊ីឡើងផ្លេតមកស៊ឺម៉ាអ៊ីកំចាត់កូនកូនឆាវឆាវអស់ហើយឡើងកាន់តំណែងជាមហាក្សត្រហើយអាចគ្រប់គ្រងទឹកដីចិនទាំងមូលបានណាបងប្អូនបងប្អូនបងប្អូនថ្ងៃនេះគឺខ្ញុំចង់និយាយរឿងជាតិរបស់យើងទាំងអស់គ្នាខ្ញុំសូមផ្ដាំផ្ញើទៅកាន់បងប្អូនទាំងអស់គ្នាដែលមានជាតិនិយមក្តីមិនមានជាតិនិយមក្តីបងប្អូនថ្ងៃនេះសូមស្ដាប់ខ្ញុំបើកចិត្តឲ្យទូលាយទាំងអស់គ្នាយើងនិយាយក្នុងនាមជាកូនខ្មែរហើយយើងនិយាយក្នុងនាមយើងជាជនជាតិខ្មែរយើងនិយាយក្នុងនាមជាអ្នកស្រឡាញ់ជាតិដូចគ្នាប៉ុន្តែយើងនិយាយដើម្បីឲ្យប្រទេសរបស់យើងមានតែសន្តិភាពរៀងទៅខ្ញុំចង់និយាយផ្ដាំផ្ញើទៅកាន់បងប្អូនទាំងអស់គ្នាថាបើសិនជាបងប្អូនទាំងអស់គ្នាដែលរស់នៅក្នុងសង្គមខ្មែរនេះបងប្អូនជួបប្រទះជាមួយនឹងមេដឹកនាំផ្ដាច់ការខ្ញុំនៅតែនិយាយដដាលៗអ្វីដែលយើងត្រូវធ្វើ
គឺអត់មានទៅប្រឆាំងតបតជាមួយនឹងពួកគាត់នៅអំឡុងពេលដែលប្រជារាស្ត្រយើងទាំងអស់គ្នានេះនៅខ្សោយទេអ្វីដែលយើងត្រូវធ្វើគឺយើងត្រូវបណ្ដោះក្មេងចំនួនក្រោយអ្នកទាំងអស់គ្នាត្រូវចាំថាមេដឹកនាំផ្ដាច់ការប៉ុណ្ណាក៏គាត់គង់តែនឹងស្លាប់គង់តែនឹងចាក់លោកនេះទៅហើយវានឹងនៅឱកាសនឹងនៅដំណែងទាំងអស់នឹងសម្រាប់ក្មេងចំនួនក្រោយអញ្ចឹងអ្វីដែលអ្នកទាំងអស់គ្នាត្រូវធ្វើគឺអ្នកទាំងអស់គ្នាត្រូវទ្រាំបណ្ដោះក្មេងចំនួនក្រោយឲ្យមានសមត្ថភាពហើយជំនួសទូនីតិទាំងអស់នឹងជំនួសនឹងគឺជំនួសយ៉ាងម៉េចបងប្អូនត្រូវធ្វើបែបនេះបងប្អូនត្រូវធ្វើតាមខ្ញុំសាកមើលថាតើលទ្ធផលមួយនឹងបានកម្រិតណាគឺខ្ញុំចង់ឲ្យបងប្អូនបណ្ដោះបណ្ដាលក្មេងចំនួនក្រោយឲ្យមានសមត្ថភាពដឹកនាំភូមិឃុំដឹកនាំស្រុកដឹកនាំខេត្តដឹកនាំប្រទេសខ្ញុំចង់ឲ្យបងប្អូនបង្រៀនក្មេងចំនួនក្រោយឲ្យធ្វើបែបហ្នឹងជាជាងបងប្អូនទៅជេរបតិចដាសាលើបណ្ដាញសង្គមវាបានបង្ហាញចំណុចខ្សោយអ្នកទាំងអស់គ្នាហើយក៏បង្ហាញថាប្រទេសយើងកំពុងតែច្បុកច្បល់ដែរកាលណាយើងជេរគ្នាយើងជេរថ្នាក់ដឹកនាំយើងជេរចោះជេរឡើងប្រទេសរបស់យើងវាជ្រួលច្បល់ចុះឡើងវាអសន្តិសុខយើងអត់មានសន្តិភាពទេយើងដឹងថាយើងនៅក្រោមគេយើងអត់ទាន់មានសមត្ថភាពអីទេប៉ុន្តែយើងនៅប្រឹងជេរយើងប្រឹងផ្ដាសាចុះឡើងវាអត់បានការទៅជាវាធ្វើឲ្យអស្ថិរភាពសង្គមអ្នកចំនួនក្រោយហ្នឹងក៏អត់មានសមត្ថភាពទៅជំនួសតំណែងឬក៏បើសិនជាចលាចលអីមួយអ្នកចំនួនក្រោយអត់មានសមត្ថភាពក្នុងការដឹកនាំស្រុកភូមិឃុំខេត្តអីទេប្រទេសអីទេគឺអត់មានទេគឺម្នាក់ចេះតែជេរទេហើយយុទ្ធសាស្ត្រនានាអីមួយចំនួនក៏អត់មានដែរខ្ញុំចង់ឲ្យបងប្អូនត្រឹមយើងប្រើពាក្យថាត្រមបើសិនជាក្នុងចំនួនយើងមិនអាចដោះស្រាយបញ្ហានឹងបានទេយើងគ្រាន់តែបង្រៀនកូនយើងឲ្យធ្វើឬក៏បង្រៀនកូនពីរបៀបក្នុងការដឹកនាំប្រទេសធ្វើម៉េចជ្រៀតចូលបងប្អូនត្រូវជ្រៀតចូលខ្សែបន្ទាត់ថ្នាក់ដឹកនាំទាំងអស់ហ្នឹងជ្រៀតចូលនឹងជ្រៀតយ៉ាងម៉េចបើន័យថានៅពេលដែលបងប្អូនបណ្ដោះកូនចៅចំនួនក្រោយគឺបងប្អូនត្រូវបណ្ដោះឲ្យពួកគាត់ធ្វើយ៉ាងណាជ្រៀតចូលទៅក្នុងតំណែងទូនីតិធំធំដូចជាចវាយស្រុកចវាយខេត្តឲ្យបណ្ដោះស្មារតីពួកគាត់ឲ្យគាត់ចេះគ្រប់គ្រងស្រុកគ្រប់គ្រងភូមិធ្វើតាមមនសិការដែលបងប្អូនចង់បាននៅពេលដែលបងប្អូនធ្វើបែបហ្នឹងនៅពេលដែលបងប្អូនបញ្ជ្រៀតចូលអ្នកដែលចំណេញគឺជាតិសាសន៍យើងទាំងមូលហេតុអីបើខ្ញុំថាអញ្ចឹងនៅពេលដែលបងប្អូនបញ្ជ្រៀតចូលថ្ងៃនេះបងប្អូនបញ្ជ្រៀតចូលបានម្នាក់ហើយបញ្ចេញសមត្ថភាពធ្វើម៉េចដឹកនាំប្រទេសដឹកនាំភូមិឃុំបញ្ចុះបញ្ចោប្រជារាស្ត្រនៅក្នុងភូមិស្រុកហ្នឹងឲ្យមានក្តីស្រឡាញ់ឬក៏ស្នេហាជាតិឲ្យចេះអនុវត្តផែនការផ្សេងៗដើម្បីឲ្យប្រទេសយើងរីកចម្រើនហើយយើងបញ្ជ្រាបចូលបង្ហាញសមត្ថភាពឲ្យថ្នាក់ដឹកនាំដែលកំពុងកាន់អំណាចនឹងឲ្យស្រឡាញ់ពេញចិត្តយើងបត់បែនតាមកលៈទេសៈធ្វើម៉េចអាចចូលជិតអាចចូលជ្រៀត
កាន់កាប់តំណែងធំធំដូចធ្វើដូចយូនបងប្អូនធ្វើដូចយូនគេព្យាយាមបញ្ជ្រាបប្រជាជនគេមកនៅក្នុងស្រុកខ្មែរលំបាកប៉ុណ្ណាក៏ដោយតចំនួនប៉ុណ្ណាក៏ដោយក៏គេនៅតែបញ្ជ្រាបចូលមកដែរដើម្បីមានឱកាសក្នុងការគ្រប់គ្រងទឹកដីខ្មែរមួយឆ្នាំពីរឆ្នាំបីឆ្នាំតចំនួនតកូនចៅក៏គេនៅតែអនុវត្តផែនការរបស់គេដដែលដដែលដដែលតកូនចៅបានន័យថាគេបង្រៀនគេឲ្យកូនចៅរបស់គេមានសមត្ថភាពបែបហ្នឹងបងប្អូននៅពេលដែលគេកាន់កាប់គ្រប់គ្រងដែនដីណាមួយហើយគឺគេមិនឲ្យល្បេះទេអញ្ចឹងគេអត់មឺតកគេអត់ណែទៅស្រែកបំពល់សង្គមធ្វើឲ្យប្រទេសគេច្បូកច្បល់ទេប៉ុន្តែគេបង្រៀនកូនគេបែបស្ងាត់ស្ងាត់ហើយកូនគេចងចាំគេអនុវត្តតែម្ដងអញ្ចឹងនៅពេលដែលគេអនុវត្តតែម្ដងប្រទេសរបស់គេគឺមានតែភាពរីកចម្រើនអត់មានភាពច្បុកច្បល់ទេបើសិនជាបងប្អូននៅតែជជែករឿងរុះប្រឹងប្រែងធ្វើទាំងកំរោលឲ្យប្រទេសរបស់យើងអសន្តិសុខឬក៏ធ្វើឲ្យប្រទេសរបស់យើងជ្រុលច្បល់ចលាចលសង្គ្រាមប្រទេសរបស់យើងនឹងខ្ទេចបងប្អូនឃើញសម័យលន់ណុលអត់នៅពេលដែលលន់ណុលសារីមតៈនៅក្រោមអំណាចរបស់សម្ដេចសីហនុពួកអ្នកទាំងអស់នឹងគិតថាសម្ដេចសីហនុគាត់ខុសអញ្ចេះខុសអញ្ចោះប៉ុន្តែនៅពេលដែលពួកគាត់ឡើងក្រោយក្រោយមកទៀតសួរថាគាត់មានសមត្ថភាពអីគាត់ធ្វើការទៀងកំរោលគាត់ធ្វើការទៀងឆាវឆាវគ្រាន់តែលន់ណុលឡើងផ្លេតមកលន់ណុលធ្វើម៉េចលន់ណុលទៅខ្ចីគ្រាប់ទៅខ្ចីលួយពីអាមេរិកមកទម្លាក់គ្រាប់បែកបណ្ដិញយូនធ្វើអញ្ចឹងបានអីទម្លាក់ទៅមិនត្រឹមតែងឹបជនជាតិយូនហ្នឹងងាប់ទាំងជនជាតិខ្មែរឯងទៀតអានឹងជាប្រវត្តិសាស្ត្រច្រំដាលហើយច្រំដាលទៀតដែលកូនខ្មែរត្រូវចាំអានេះគឺខ្ញុំនិយាយក្នុងនាមអ្នកស្រឡាញ់ជាតិដូចគ្នាខ្ញុំអត់ចង់ឲ្យមានសង្គ្រាមទេហើយការញុះញង់បំពុលសង្គមធ្វើថារដ្ឋាភិបាលគាត់ខុសអញ្ចេះមានតែយើងនេះនិយាយទេបានត្រូវអាគ្នានេះធ្វើហ្នឹងគឺខុសរហូតអញ្ចឹងដល់ពេលយើងអញ្ចឹងពេកទៅប្រទេសវាអត់មានដើរទៅមុខវាមានតែថយក្រោយគឺមានតែអ្នកចាំបន្តវាអត់មានអ្នកចាំជួយពួកគាត់ទេអត់មានអ្នកដែរអញត្រូវធ្វើម៉េចអញត្រូវបញ្ជ្រាបចូលសមត្ថភាពអញបញ្ជ្រាបចូលអញចូលទៅក្នុងស្ថាប័នណាមួយដើម្បីកែប្រែស្ថាប័នហ្នឹងដើម្បីប្រឆាំងជាមួយនឹងអំពើពុករលួយនៅក្នុងស្ថាប័នហ្នឹងគឺយើងអត់មានទេយើងគិតតែពីប្រឆាំងបើប្រឆាំងគឺប្រឆាំងផ្កាប់មុខហ្មងប្រឆាំងអត់មានថារោវិធីធ្វើម៉េចខ្លួនឯងអាចកាន់កាប់មុខតំណែងហ្នឹងដើម្បីកែប្រែច្បាប់ឬក៏កែប្រែសង្គមមួយហ្នឹងទេឥឡូវយើងឧទាហរណ៍ថាមួយទៅចិត្តនៅពេលដែលយើងដឹងថាស្ថាប័នរបស់កោយមានអំពើពុករលួយប៉ុន្តែយើងធ្វើការទាំងកំរោលយើងថាយើងមិនធ្វើជាមួយពួកហ្នឹងទេយើងសុខចិត្តថាយើងដើរចេញឲ្យឆ្ងាយពីពួកហ្នឹងហើយយើងទៅនិយាយផ្សាយព័ត៌មានថាពួកហ្នឹងអាក្រក់អញ្ចេះអាក្រក់អញ្ចឹងវាអត់បានអីពួកគេអ្នកធ្វើអាក្រក់គេមិនដែលខ្វល់ពីសម្ដីរបស់យើងទេប៉ុន្តែបើសិនជាយើងបញ្ជ្រាបឬក៏យើងឆ្លៀតធ្វើម៉េចឲ្យយើងបានចូលកាន់កាប់តំណែងនៅក្នុងស្ថាប័នកោយហ្នឹងហើយយើងធ្វើម៉េចកសាងស្នាដៃដើម្បីឲ្យថ្នាក់លើទុកចិត្តដើម្បីឲ្យគេស្រឡាញ់ហើយលើកបន្ទប់យើងជារដ្ឋមន្ត្រីផ្នែកណាមួយហ្នឹងយើងនឹងថ្ងៃណាមួយយើងនឹងមានឱកាសយើងគុំតែក្នុងចិត្ត
បើសិនជាអញឡើងទៅដល់កំពូលហ្នឹងអញនឹងធ្វើម៉េចកែប្រែច្បាប់ធ្វើម៉េចគឺកុំឲ្យមានអាបញ្ហានឹងកើតឡើងដោយហងជួនអរងគាត់ឡើងអញ្ចឹងនៅពេលដែលគាត់នឹងជាគុំពីពេលណានៅពេលដែលគាត់ឡើងភ្លាមគឺគាត់កែទម្រង់ការអប់រំភ្លាមអញ្ចឹងនេះហើយគឺជាអ្វីដែលខ្ញុំចង់ឃើញបើសិនជាបងប្អូននៅតែធ្វើការទៀងកំរោលបងប្អូនធ្វើការទៀងកំហឹងប្រទេសរបស់យើងគឺមានតែសង្គ្រាមទេដូចខ្ញុំលើករឿងលន់ណុលអញ្ចឹងញុះញង់ឲ្យប្រជាពលរដ្ឋខ្មែរស្អប់សម្ដេចតាវិញចេះវិញចោះទាំងដែលយើងធ្វើការទាំងកំរោលនៅពេលដែលយើងធ្វើការទាំងកំរោលទម្លាក់គ្រាប់ពឹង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 ដេញយូនលេខការលេខកានងប់ខ្មែរគ្នាឯងលបាយចុះឡើងចុះឡើងអាខ្មែរក្នុងស្រុកក៏ស្អប់អាអ្នកនៅបរទេសហ្នឹងក៏ស្អប់ស្អប់ចុះស្អប់ឡើងបង្កសង្គ្រាម3ឆ្នាំ8ខែងើបរឹបលៀននេះគាត់អត់បានគិតថាតើគូធ្វើយ៉ាងម៉េចដោយសន្តិវិធីក្នុងការដេញយូនឬក៏ធ្វើយ៉ាងណាឲ្យយូនមករស់នៅក្នុងស្រុកខ្មែរដោយមានច្បាប់ទម្លាប់ត្រឹមត្រូវដើម្បីគាត់ឡើងមកក៏នឹងទៅទម្លាក់គ្រាប់អាហ្នឹងគេហៅថាធ្វើការទាំងឆាវឆាវខ្ញុំមិនមែនហៅថាវីរៈបរោះនៃការពីជាតិទេដល់ពេលអញ្ចឹងខ្ញុំហៅថាវីរៈបរោះបំផ្លាញជាតិហេតុអីបើយើងធ្វើការទាំងកំរោលយើងធ្វើការទាំងអងងើលយើងធ្វើការទាំងល្ងើយើងអត់ដឹងថាអូគូធ្វើម៉េចដើម្បីឲ្យប្រទេសនឹងមានសន្តិភាពឯងយើងទម្លាក់គ្រាប់ទម្លាក់គ្រាប់ទម្លាក់គ្រាប់ទម្លាក់ងាប់ទាំងអស់ទម្លាក់ទៅងាប់ទាំងអស់តែបើសិនជាយើងស្អប់យូនបងប្អូនទាំងអស់គ្នាខ្ញុំឲ្យយោបល់មួយសម្រាប់បងប្អូនទាំងអស់គ្នាខ្ញុំគិតថាបើសិនជាបងប្អូនស្អប់យូនខ្លាំងអ្វីដែលបងប្អូនត្រូវធ្វើគឺបងប្អូនត្រូវពង្រឹងសមត្ថភាពកូនចៅចំនួនក្រោយហើយចំពោះខ្សែបន្ទាត់ព្រំដែនយើងត្រូវប្រឹងប្រែងរោលុយទាំងអស់គ្នាធ្វើម៉េចឲ្យរោលុយបានច្រើនហើយនាំគ្នាស្នើរដ្ឋាភិបាលបើថា17លាននេះត្រូវស្នើគឺស្នើទាំងអស់ហ្មងអញ្ចឹងយើងធ្វើអញ្ចឹងស្អាតមើលហើយស្នើនឹងមិនមែនស្នើតែមើលទៀតនាំគ្នាជួយចាញ់ម្នាក់បើថា10ដុល្លារនឹង10ដុល្លារ100ដុល្លារនឹង100ដុល្លារធ្វើមើលបងប្អូនហើយមានអ្នកដឹកនាំម្នាក់ទៅធ្វើអាលបងព្រំដែននឹងហើយបងប្អូនធ្វើដូចយូនមួយទៀតបងប្អូនធ្វើដូចយូនមួយទៀតបងប្អូនធ្វើអញ្ចឹងបងប្អូនធ្វើដូចយូនគឺបញ្ជូនប្រជាពលរដ្ឋយើងឲ្យទៅរស់នៅតាមបណ្ដោយព្រំដែនទាំងអស់រស់នៅតាមបណ្ដោយព្រំដែនទាំងអស់ហើយបងប្អូនជួយគ្នាជួយយ៉ាងម៉េចគឺត្រូវព្យាយាមតាកតងពួកគាត់ផលលំបាកយ៉ាងម៉េចគាត់ពិបាកវេទនាយ៉ាងម៉េចយូនណាបងប្អូនយូនគេមកនៅស្រុកខ្មែរគេមានសមាគមជួយនៅក្រោយខ្នងមួយទៀតបងខ្ញុំលើកឡើងពីបញ្ហាហ្នឹងយូនគេឲ្យប្រជាជនគេមកនៅស្រុកខ្មែរអ្នកដែលមកនៅស្រុកខ្មែរទាំងអស់ដែលមានទុកលំបាកគឺគេមានសមាគមគេចាំរៃអង្គាសពីស្រុកគេមកគេជួយផ្គត់ផ្គង់អ្នកដែលរស់នៅក្នុងប្រទេសកម្ពុជាយើងលំបាកគេធ្វើយ៉ាងណាឲ្យប្រជាជនគេធ្វើម៉េចឲ្យមករស់នៅប្រទេសកម្ពុជាយើងឲ្យពេញទឹកពេញដីតែម្ដងអញ្ចឹងគេលើកទឹកចិត្តគេលើកទឹកចិត្តគេបង្កើតសមាគមមួយរៃអង្គាសគ្នាជួយប្រជាជនគេអញ្ចឹងយើងសាកធ្វើដូចគ្នាទៅយើងសាកធ្វើទៅអ្នកដែលចង់ទៅរស់នៅព្រំដែនគឺយើងមានប្រាក់ឧបត្ថម្ភបើសិនជាគាត់ជួបបញ្ហាក្រីក្រគាត់ជួបបញ្ហាលំបាកណាមួយអញ្ចឹងយើងត្រូវមានជំនួយពីក្រៅខ្នងទៅជួយពួកគាត់ដើម្បីឲ្យមានទឹកចិត្តដើម្បីឲ្យពួកគាត់មានទឹកចិត្តរស់នៅតាមបណ្ដោយព្រំដែនបង្កើតកូនបង្កើតចៅហើយកុំភ្លេចមិនថាហាត់អីទេគឺហាត់ក្បាច់ដំបងហាត់ក្បាច់បាញ់បោះឬក៏
ប្រដាល់អីនានាគឺត្រូវពង្រឹងសមត្ថភាពខ្លួនឯងនៅតាមបណ្ដោយព្រំដែននឹងពង្រឹងសមត្ថភាពកូនចៅខ្លួនឯងកុំឲ្យខ្សោយពេកកុំឲ្យទួនខ្សោយពេកកុំឲ្យវេទនាពេកកុំឲ្យគេមកធ្វើបាបគឺធ្វើបាបបានបើថាមកភូមិនឹងបើថាត្រូវហាត់ទៀបកទៀបសំទោសមិនមែនហាត់ទៀបកទៀបទេបើថាហាត់ប្រដាល់គឺត្រូវនឹងគ្នាហាត់ប្រដាល់ឲ្យស្មើគ្នាឲ្យទាំងអស់គ្នាកុំមកម្នាក់ផឹកស៊ីសបាយឡែឡរួចហើយសបាយចុះសបាយឡើងអាងតាគេឧបត្ថម្ភទៅពីនេះសបាយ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 ជ្រីងរឹមជ្រីងរឹមដល់ពេលបរទេសគេវាយចូលមកឬក៏បរទេសគេធ្វើទុកបុកម្នេញមករត់អស់អាហ្នឹងឯងដែលខ្ញុំចង់និយាយណាអបងប្អូនមិនមែនថាយើងធ្វើអីយើងចេះតែចង់បានតាមទំនឹងចិត្តរបស់ខ្លួនឯងថាយើងចង់ទម្លាក់រដ្ឋាភិបាលចាស់យើងចង់ទម្លាក់ភ្លាមភ្លាមដោយយើងអត់ទាន់ដឹងថាអ្នកណាជាមេដឹកនាំរបស់យើងពិតប្រាកដទេយើងអត់ដឹងថាតើមេដឹកនាំក្រោយនឹងគាត់មានសមត្ថភាពខ្លាំងប៉ុណាខ្ញុំតែងតែមើលប្រវត្តិសាស្ត្រច្រំដាលច្រំដាលតដាលតដាលហើយខ្ញុំយកមកវេចញែកខ្ញុំយកមកវេចញែកនឹងគឺខ្ញុំយកមកវេចញែកត្រង់តែអញ្ចឹងនៅពេលដែលស្ដេចអង្គណាក៏ដោយមន្ត្រីអង្គណាដែលគាត់ព្យាយាមធ្វើឲ្យប្រទេសរបស់យើងនឹងមានសុខសានត្រានហើយវាតែងតែមានអានិកនឹងតាអានិកដែលចង់បានអំណាចនឹងវាតែងតែតាមប្រឆាំងវាចង់បានអំណាចអាពេលសន្តិភាពហើយនឹងគឺវាចង់បានអំណាចវាចង់បានមាសប្រាក់វាចង់ដដើមយកអញ្ចឹងវារកគ្រប់មធ្យោបាយទាំងអស់ញុះញង់ប្រជាពលរដ្ឋបះបោលធ្វើចុះធ្វើឡើងដណ្ដើមអំណាចគ្នាចុះឡើងចុះឡើងឃើញអត់ប្រទេសរបស់យើងរួមមកនៅប៉ិនមេដៃនេះអ្វីគឺអ្វីដែលខ្ញុំបានឃើញអ្វីដែលខ្ញុំបានសិក្សាប្រវត្តិសាស្ត្ររបស់យើងមកដោយសារតែការដណ្ដើមអំណាចគ្នាពេលខ្លះខ្ញុំចង់ថាចង់បានការផ្លាស់ប្ដូរខ្ញុំចង់បានការផ្លាស់ប្ដូរប៉ុន្តែខ្ញុំគិតថាការផ្លាស់ប្ដូរទាំងកំរោលទាំងឆាវឆាវជួនកាលបងប្អូនធ្លាប់មើលរឿងព្រះអាទិត្យថ្មីរះលើផែនដីចាស់ហើយអ្នកដែលរៀនទី12ផ្នែកឆ្លងកាត់អានសៀវភៅហ្នឹងហើយអញ្ចឹងគេនិយាយអំពីរឿងនយោបាយឬក៏អ្នកនយោបាយបោកប្រាស់អញ្ចឹងអ្នកនយោបាយហ្នឹងគឺមានល្បិចច្រើនណាស់ដែលញុះញង់ចង់ឲ្យគេគ្រប់គ្រងខ្លួនឯងគឺប្រើគ្រប់មធ្យោបាយទាំងអស់នៅពេលដែលចង់បានចង់អូសទាញប្រជាពលរដ្ឋគឺគេប្រើគ្រប់អស់ហើយបងប្អូនអញ្ចឹងមកខ្ញុំថាបងប្អូនគួរតែប្រយ័ត្នណានយោបាយពេលខ្លះគេធ្វើដើម្បីប្រយោជន៍គេដែរគេមិនមែនធ្វើដើម្បីយើងក៏ថាបានជួនកាលដោយសឡុតសអញ្ចឹងស្អប់សម្ដេចសីហនុគឺគាត់ទ្រាំគាត់ប្រើគ្រប់មធ្យោបាយទាំងអស់គាត់រងចាំឱកាសថ្ងៃណាមួយគាត់នឹងទម្លាក់សម្ដេចតាបានថ្ងៃណាមួយគាត់នឹងធ្វើឲ្យប្រទេសកម្ពុជានឹងគឺដុនដាបរលាយដោយសារតែស្នាដៃគាត់ហើយគាត់ដាក់បន្ទុកទៅឲ្យសម្ដេចតាទាំងអស់ទាំងដែលធាតពេតនឹងគឺគាត់ស្អប់គុំគូនហើយគាត់ប្រើនយោបាយបញ្ចុះបញ្ចោប្រជាពលរដ្ឋរហូតដល់ហ៊ានរត់ចូលក្នុងព្រៃម៉ាគីដើម្បីកតើបច្បាំងជាមួយនឹងរដ្ឋាភិបាលទៀតអានេះដែលថាបងប្អូនត្រូវចាំមិនមែនអ្នកនយោបាយទាំងអស់សុទ្ធតែល្អទេជួនកាលបងប្អូនឃើញថាសម្ដេចហ៊ុនសែនឬក៏សម្ដេចតាទូតឥឡូវយើងនិយាយពីសម្ដេចតាទូតយើងវិញសម្ដេចតាទូតយើងសម្ដេចសីអនុយើងគឺលោកអត់ល្អអត់ខ្សោះទេការដែលគាត់ដឹកនាំណាហើយមានអ្នកក្រោមបង្កប់គាត់ជាច្រើនដែលស្អប់គាត់ហើយក្បត់គាត់ធ្វើរដ្ឋប្រហារប៉ុន្តែបងប្អូនឃើញអត់ប្រជាពលរដ្ឋដែលនៅសម័យនោះក៏ស្អប់លោក
ដែរស្អប់សម្ដេចតាដែរប៉ុន្តែស្អប់ហ្នឹងគឺស្អប់ដោយសារអីដោយសារតែពួកមកក្រុមតូចវាញុះញង់ញុះញង់ឲ្យស្អប់ញុះញង់ឲ្យស្អប់ចឹងទៅគិតថាសម្ដេចតាអាក្រក់អញ្ចេះអាក្រក់អញ្ចោះអញ្ចឹងកូនចៅនៅក្រោមបង្គាប់សម្ដេចតានឹងអត់បានពង្រឹងសមត្ថភាពដើម្បីរៀបក្បួនការពារប្រទេសទេខ្វល់តែពីរឿងទម្លាក់សម្ដេចទម្លាក់សម្ដេចទម្លាក់សម្ដេចទៅវាអត់បានខ្វល់ពីអារឿងកសាងសមត្ថភាពដើម្បីប្រឆាំងជាមួយសត្រូវនោះភ្លេចភ្លេចប្រឆាំងតែជាមួយគ្នាឯងគ្នាឯងវាអាក្រក់អញ្ចេះគ្នាឯងវាធ្វើវាបង្កើតអញ្ចេះទាំងតែខ្លួនឯងមិនទាន់បានធ្វើផងខ្លួនឯងមិនទាន់បានឆ្លងកាត់ដល់ការងារជានាយករដ្ឋមន្ត្រីអីផងយើងអត់ដឹងពីទុកលំបាករបស់គាត់ផងយើងចេះតែស្អប់គាត់យើងចេះគាត់អត់ដឹងតែគាត់ប្រឹងប៉ុណ្ណាផងដល់ពេលកូនខ្មែរយើងជំនន់ក្រោយហ្នឹងគ្រាន់តែកាន់តែបថាយូរទៅកាប់តែអស់ហ្នឹងក៏ញីញញឿដែរអញ្ចឹងទៅធ្វើម៉េចបានឈ្នះសត្រូវអញ្ចឹងបងខ្ញុំនិយាយថាត្រូវពង្រឹងសមត្ថភាពខ្លួនឯងជាជាងខំគ្នាកាលណាយើងខំគ្នាឯងខំចុះខំឡើងបើតែគេសប្បាយចិត្តណាបើតែគេអូគេជប់លេងគេសប្បាយចិត្តដោយសារគេញុះញង់ឲ្យយើងឆ្លោះគ្នាបានហើយបងប្អូនទាំងអស់គ្នាតែងតែឃើញហើយនៅក្រោយដែលសង្គ្រាមសាធារណរដ្ឋសម័យសាធារណរដ្ឋលន់ណុលក្រោយសង្គ្រាមនោះរួចក្រោយសម័យពលពតនោះរួចចាប់ផ្ដើមឲ្យតម្លៃសម្ដេចតាវិញអ្នកដែលរស់រៀនមានជីវិតចាប់ផ្ដើមនឹកគុណសម្ដេចតាលើកយកវីដេអូសម្ដេចតាមានសាលាអស្ចារ្យមានការអប់រំច្បាស់លាស់មានតាំងពីប្រទេសក្រៅមករៀនជាមួយមានតាំងពីប្រទេសនានាចិនអីហ្នឹងគេបញ្ជូនកូនឲ្យមករៀននៅខ្មែរហើយសម័យសម្ដេចតាមានរោងចក្រផលិតកង់ឡានអស្ចារ្យណាស់ហ្នឹងណាបងប្អូនឃើញអត់សម័យក្រោយក្រោយមកលើកនំកង់សម្ដេចតាវិញតែក្នុងសម័យហ្នឹងគឺមានតែអ្នកប្រឆាំងពួកគាត់មានតែអ្នកប្រឆាំងពួកគាត់អត់មានអ្នកជួយគាត់ទេអត់មានអ្នកដែលស្មោះត្រង់ជាមួយជាតិពិតប្រាកដទេស្មោះត្រង់ដែរស្នេហាជាតិដែរប៉ុន្តែស្នេហាជាតិជ្រុលធ្វើអីទាំងកំរោលបើថាខឹងយូនគឺដេញបាញ់សម្លាប់យូនហ្មងមិនថាបើយើងស្អប់យូនក៏យើងស្អប់ទៅយើងឡើងមកយើងបង្កើតច្បាប់ធ្វើម៉េចជំរឿនជនជាតិយួនដែលរស់នៅក្នុងស្រុកខ្មែរបើថាគេជាជនជាតិយួនមែនបណ្ដេញឲ្យពួកគាត់ទៅធ្វើប៉ះស្ពើធម្មតាទៅបណ្ដេញស្នើទៅរដ្ឋាភិបាលយួនធ្វើដូចថៃបើសិនជាគេមិនចាញ់គេមិនមានទេតកាទេចាប់ដាក់គុកទៅទលាក់ក្របទៅបាញ់សម្លាប់គេមនុស្សដូចគ្នាតើបងប្អូនសម្លាប់គ្នាចុះសម្លាប់គ្នាឡើងគេនោះជាតិសាសន៍គេក៏គុំយើងដែរគេជាតិសាសគេនោះគេគុំយើងគេស្អប់យើងដែរអញ្ចឹងបើយើងសម្លាប់ជាតិសាសគេគេនឹងប៉ងសម្លាប់ជាតិសាសយើងវិញដូចគ្នាអញ្ចឹងបងខ្ញុំថាធ្វើអីធ្វើតាមសន្តិវិធីទៅដើម្បីសន្តិភាពសម័យនេះហើយមានអង្គការសហជីវជាតិសម័យនេះហើយមានក្រុមប្រឹក្សាអង្គការសហជីវជាតិដែលគេចាំឃ្លាំមើលនៅណាម្នាក់ដែលឈ្លានពានទឹកដីរបស់យើងយើងអាចប្តឹងទៅអង្គការសហជីវជាតិបានហើយបើថាប្តឹងមិនបានគឺមានតែខ្លួនយើងទេជាតិសាសយើងទេបើយើងមានសមត្ថភាពយើងយកឈ្នះគេបានហើយសំខាន់ម្នាក់គឺថាអូធ្វើសង្គ្រាមជាមួយយូនធ្វើសង្គ្រាមជាមួយយូនអាសម័យសន្តិភាពហើយចង់ទៅធ្វើសង្គ្រាមជាមួយយូនច
ង់ទៅសម្លាប់គេកាន់កំភ្លើងសម្លាប់គេតែខ្លួនឯងមាន17លាននាក់ទៅច្បាំងមួយគេ100លាននាក់អញ្ចឹងហ៎បងប្អូនអញ្ចឹងអានឹងហៅថាខ្ញុំថាធ្វើការទៀងកំរោលអញ្ចឹងកាលណាយើងធ្វើការទៀងកំរោលគឺវាអត់បានផលប្រយោជន៍អីទេយើងមានតែវិនិច្ឆ័យចឹងយើងមានវិន័យសកម្មយើងមានប្រវត្តិសាស្ត្រច្រំដាលហើយការតណ្ដាមអំណាចគ្នាការចោតប្រកាន់ថាអូសម្ដេចតាគ្មានសមត្ថភាពទេអូហ៊ុនសែនគ្មានសមត្ថភាពទេអូហ៊ុនម៉ាណែតគ្មានសមត្ថភាពទេទាំងដែលគ្នាដឹកនាំបានសន្តិភាពប៉ុណ្ណេះហើយប៉ុន្តែអ្នកក្រោមបង្កើបគាត់អត់ជួយគាត់ចេះតែជេរហើយម្នាក់នេះអត់រោកន្លឹះឬក៏រោវិធីសាសនាដើម្បីធ្វើម៉េចឲ្យបានចូលកាន់តំណែងហ្នឹងឯងបងប្អូនយោណាវាប្រើគ្រប់ល្បិចបើសិនជាវាចូលក្នុងតំណែងហ្នឹងអត់បានដោយប្រើសមត្ថភាពទេគឺវាប្រើលុយអញ្ចឹងវារៃជាតិសាសន៍វាទាំងអស់វាយកមកបុកឡើងតំណែងប្រទេសខ្មែរយើងមកកាន់កាប់នៅក្នុងប្រទេសខ្មែរយើងបងប្អូនគឺវារៃលុយគឺវាជួយគ្នាដើម្បីឲ្យមានអ្នកមុខអ្នកការកាន់កាប់នៅក្នុងប្រទេសរបស់យើងអញ្ចឹងទៅចុះយើងមិនតែយើងមិនធ្វើដូចគេយើងសាមគ្គីបានតែជេរគ្នានឹងដល់ពេលយើងសាមគ្គីបានតែជេរគ្នាយើងមានអារម្មណ៍ថាវាបែកបាក់សាមគ្គីវាអត់ទៅជាឃើញអាភាពសាមគ្គីគ្នាវាទៅឃើញតែអាការបែកបាក់វិញវាទៅឃើញតែអាការស្អប់គ្នាការចោតគ្នាថាជាយូនការស្អប់ខ្ពើមគ្នាជេរគ្នាទៅវិញទៅមកវាបង្ហាញអំពីភាពបែកបាក់បាត់ទៅហើយហើយអ្នកក្រៅប្រទេសជេរអ្នកនៅក្នុងស្រុកជេរថ្នាក់ដឹកនាំនៅក្នុងស្រុកយើងខ្ញុំសូមផ្ដាំផ្ញើដល់បងប្អូនដែលអ្នកនៅក្រៅប្រទេសបងប្អូនធ្វើអីកុំធ្វើទាំងកំរោលអាណិតខ្ញុំឲ្យជាអ្នករស់នៅក្នុងស្រុកផងខ្ញុំរស់នៅក្នុងស្រុកនេះលំបាកណាស់បងប្អូនខ្ញុំរស់នៅក្នុងស្រុកនេះលំបាកប៉ុន្តែខ្ញុំក៏មិនឆាវឆាវទៅចង់ធ្វើសង្គ្រាមឲ្យប្រទេសអសន្តិសុខដែរធ្វើឲ្យប្រទេសយើងជ្រួលច្បល់ដែរគឺដូចខ្ញុំនិយាយចឹងពួកខ្ញុំទ្រាំមិនដោះហើយយើងអ្នកក្រៅប្រទេសបើយើងមានសមត្ថភាពយើងមានឱកាសរៀនសូត្រហើយយើងមិនដោះគាត់ទៅយើងមិនដោះក្មេងចំនួនក្រោយទៅយើងឲ្យគាត់រៀនប្រវត្តិសាស្ត្រនយោបាយក្បួនដឹកនាំប្រទេសក្បួនដឹកនាំភូមិឃុំខេត្តក្បួនដឹកនាំមនុស្សក្បួនដឹកនាំធ្វើការងារក្បួនដឹកនាំសង្គមយើងធ្វើម៉េចឲ្យរីកចម្រើនហើយកុំឲ្យវាមានអាភាពអញ្ញាញ៉ៃហ្នឹងដូចរឿងកាលនេះអញ្ចឹងក្រសួងទេសចរអញ្ចឹងក៏ទូក្រសួងទេសចរគាត់និយាយគាត់ប្រកាសថាអូមានភ្ញៀវច្រើនណាស់ក្នុងគោលបំណងប្រាប់ទៅកាន់បរទេសឬក៏ប្រទេសជិតខាងយើងថាខ្មែរយើងចាប់ផ្ដើមមានកំណើនទេសចរវិញហើយដើម្បីទាក់ទាញភ្ញៀវទេសចរមកបន្ថែមទៀតដោយយើងគិតថាប្រតកម្មជាមួយគាត់យើងគិតថាស្អប់គាត់យើងគិតថាប្រតកម្មមួយគាត់ថាអាចទេមានភ្ញៀវទេសចរមកពីណាទាំងដែលអត់ដឹងថាគោលបំណងរបស់គាត់នឹងផ្សព្វផ្សាយដើម្បីអីយើងចេះថាចាប់កំហុសគេទាំងដែលយើងអត់មានគិតថាតើគេធ្វើនឹងដើម្បីអីជួបបើគេផុសថាមានទេសចរច្រើនទៅប៉ះពាល់អីបងប្អូនបើសិនជាគេផ្សព្វផ្សាយថាប្រទេសរបស់យើងល្អណាស់ដូចថៃយើងគិតមើលថៃគេផ្សព្វផ្សាយថាប្រទេសគេល្អណាស់ទាំងដែលនៅក្នុងប្រទេសគេក៏មានចោរកម្មដែរគេមានអសន្តិសុខខ្លះដែរជួនកាលក៏មាន
ក្រុមចោលក្រុមអីប្លន់បាញ់បោះអីដូចគ្នាដែរប៉ុន្តែគេមិនទៅជ្រួលជ្រើមនឹងផុសឲ្យបរទេសឃើញទេគេមិនហែកពោះឲ្យក្អែកចឹកទេបងប្អូនគេរក្សាការសម្ងាត់គេរក្សាកិត្តិយសរបស់ប្រទេសគេណាហើយបងប្អូនត្រូវចាំថាចេះសំបីតានៅក្នុងក្រុមគ្រួសាររបស់យើងបើសិនជាយើងមានសមាជិកម្នាក់ដែលចាំតែហែកគេខ្លួនឯងទៅប្រាប់អ្នកដតីណាប្រាប់អូម៉ែខ្ញុំអាក្រក់ណាម៉ែខ្ញុំមកដើរលួចគេម៉ែខ្ញុំសំទោសមិនមែនដើរលួចទេម៉ែខ្ញុំមកចរិតអាក្រក់អញ្ចេះម៉ែខ្ញុំមិនល្អអញ្ចេះមិនល្អអញ្ចោះដើរទៅប្រាប់គេប្រាប់គេចុះប្រាប់គេឡើងមានបានអីវិញប្រាប់គេថាម៉ែខ្លួនឯងអាក្រក់ទៀងដល់ពេលខ្លះម៉ែខ្លួនឯងប្រឹងឡើងចង់ងប់ហើយទំរឿមអញ្ចឹមកូនធំបដៅកូនជួនកាលទៅអត់ល្ងុយហត់ដើម្បីតែកូនតែកូនអត់បានមើលពីសកម្មភាពរបស់ម្ដាយតែម្ដាយហ្នឹងបដៅកូនជេរកូនសម្ដីអាក្រក់ហ្នឹងដោយសារអីដោយសារចង់ឲ្យកូនល្អដល់ពេលដើរទៅប្រាប់គេក៏ដូចហែកពោះឲ្យក្អែកចឹកអញ្ចឹងគេដឹងអំពីសាវតារបស់គ្រូសាយើងគេដឹងអំពីចំណុចអាក្រក់របស់គ្រូសាយើងដល់ពេលយើងត្រូវការជំនួយពីគ្រូសាគេផ្សេងឬក៏ពីអ្នកដទៃគេដឹងថាគ្រូសាយើងមិនល្អទេគេមិនមកជួយទេគេគួរខ្ពើមស្ដាប់យូរយូរទៅគ្រូសានឹងមិនល្អទេតែជួយទៅដឹងតែលួងខ្លួនហើយហេឃើញឃើញអត់បងប្អូនអញ្ចឹងហើយបន្តថានៅក្នុងឃ្លីបនេះខ្ញុំសូមសំណូមពរទៅអ្នកក្រៅប្រទេសអ្នកដែលរស់នៅក្រៅប្រទេសមានការងារល្អហើយបងប្អូនធ្វើអីមួយបងប្អូនគិតគូគិតពីអារម្មណ៍ពួកខ្ញុំនេះនៅក្នុងស្រុកផងខ្ញុំត្រូវការសន្តិភាពខ្ញុំអត់ត្រូវការភាពញញែញញាយច្បូកច្បល់ចឹងទេពេលខ្លះដូចខ្ញុំនិយាយចឹងមិនមែនថារដ្ឋាភិបាលគាត់មិនចេះខុសទេគាត់ខុសជួនកាលគាត់នៅក្រោមអំណាចគេតែកូនចៅយើងចំនួនក្រោយយើងកើតមកពី3លាននាក់រហូតដល់17លាននាក់ហើយយើងត្រូវពង្រឹងសមត្ថភាពខ្លួនឯងរងចាំឱកាសជំនួសតំណែងរបស់ពួកគាត់កុំរងចាំឱកាសបង្កសង្គ្រាមកាលណាយើងរងចាំឱកាសបង្កសង្គ្រាមគឺប្រទេសរបស់យើងគឺទៅទៀតហើយបងប្អូនអ្នកទាំងអស់គ្នាកុំគិតណាសង្គ្រាមហើយបងប្អូនអាចឈ្នះប្រទេសគេសង្គ្រាមហើយជួនកាលសង្គ្រាមតែគ្នាឯងមិនទឿនច្បាំងឈ្នះចាញ់ផងច្បាំងតែគ្នាឯងនឹងឯងហើយប្រទេសហើយជាតិសាសន៍ដតីគេចាំតែឱកាសទេគេចាំតែលួចយកឱកាសគេលួចយកទឹកដីទេអញ្ចឹងកាលណាយើងឆ្លោះគ្នាយើងបាច់បាក់គ្នាអត់មានអីដែរយើងចំណេញទេអញ្ចឹងយើងកុំគិតអារឿងធ្វើឲ្យច្បូកច្បល់នៅក្នុងស្រុកទេសយើងពេកមើលចំណុចល្អរបស់ពូកាត់ផងហើយខ្ញុំនេះនៅក្នុងស្រុកក៏អំពាវនាវឲ្យអំពាវនាវទៀតដែរកុំធ្វើអីទាំងងងើលធ្វើអីទាំងកំរោលដែលអាចនឹងប៉ះពាល់ដល់សន្តិសុខជាតិទាំងមូលពួកខ្ញុំអីមិនមែនខ្លាចសង្គ្រាមទេប៉ុន្តែខ្ញុំខ្លាចតែប្រទេសនេះនៅពេលដែលសង្គ្រាមហើយពិបាកនឹងងើបមកវិញហើយពិបាកនឹងអភិវឌ្ឍឬក៏ពិបាករហូតដល់ថ្នាក់ឈ្នះយកឈ្នះបរទេសទៀតណាបងប្អូនតែណាយើងធ្វើសង្គ្រាមហើយយើងខ្ទេចខ្ទីយើងអស់ហើយអាណាមួយយើងត្រូវកសាងប្រទេសពីបាតដៃទៅទីឡើងវិញដោយការដំបងក្រោយពីពលពតអញ្ចឹងយើងត្រូវក្រោកមកកសាងសារឡើងវិញហើយយើងត្រូវ
ជំនះជាមួយនឹងបរទេសទៀតប៉ុន្តែសួរថាពេលហ្នឹងយើងយកឈ្នះមិនអីឥឡូវយើង30ឆ្នាំហើយនេះយើងអត់ទាន់ឈ្នះយូនបានមួយក្តារទេដោយសារអីដោយសារតែកាលមុនបងប្អូនឃើញណាប្រជាជនយើងស្លាប់ទាំងអស់ហើយយើងយកឲ្យតែច្បាំងជាមួយបរទេសនៅសល់តែ3លាននេះរហូតដល់ឥឡូវយើង17លាននេះហើយប៉ុន្តែយើងអត់ទាន់បានអយើងអត់ទាន់បានមានអ្វីដែលប្រៀបផ្ទឹមមួយគេបានទាំងសភាវុធទាំងសមត្ថភាពរបស់កូនខ្មែរយើងគឺនៅខ្សោយណាបងប្អូនទាំងសមត្ថភាពរបស់យើងនៅខ្សោយអញ្ចឹងពង្រឹងសមត្ថភាពខ្លួនឯងសិនបងប្អូនបើចង់យកឈ្នះនរណាម្នាក់ចង់ឈ្នះជាតិសាសន៍ណាជាតិសាសន៍ណាមួយគឺត្រូវពង្រឹងសមត្ថភាពកូនចៅយើងជំនាន់ក្រោយនឹងឯងប្រទេសរបស់យើងគឺពឹងលើអ្នកទាំងអស់គ្នាហើយប៉ុន្តែសូមកុំធ្វើអីមួយជ្រុលច្បល់ធ្វើឲ្យប្រទេសជ្រុលច្បល់ឆាវឆាវក្តៅក្ហាយជ្រុលពេកដល់ពេលយើងចង់បានខ្ញុំមើលឃើញថាបើសិនជាខ្មែរយើងចង់បានគឺចង់បានភ្លាមភ្លាមអញ្ចឹងចង់បានកោះត្រល់គឺចង់បានភ្លាមភ្លាមហ្មងអញ្ចឹងចង់បានភ្លាមភ្លាមយើងយកអីទៅទៀមទាបើប្រទេសយើងមកក្តាប់តូចយើងអត់ទាន់បានអភិវឌ្ឍបានល្អផងហ្នឹងយើងអត់ទាន់មានអ្នកណាដែលហ៊ានបញ្ជ្រាបចូលទៅក្នុងជួររដ្ឋាភិបាលដើម្បីកែប្រែច្បាប់អីទេគឺយើងអត់មានភាពក្លាហានអញ្ចឹងទេហើយបើមានភាពក្លាហានវិញគឺអត់ចេះបត់បែនហ្មងបើមានភាពក្លាហានហ្មងគឺអត់ចេះបត់បែនហ្មងដោយតាសនារាអញ្ចឹងបើថាគាត់ក្លាហានគឺគាត់អត់មានភាពបត់បែនទេគាត់ដឹងតែគាត់ខឹងគាត់អន់ចិត្តនឹងរដ្ឋាភិបាលគាត់ទៅក្រៅប្រទេសគាត់ជេរក្រៅប្រទេសហ្មងគាត់ជេរគាត់ដឹងពលមានណាមួយគាត់ជេរខ្ញុំនៅតែនិយាយដដែលថាកាលណាយើងជេរអញ្ចឹងគឺអត់មានបានប្រយោជន៍អីមកប្រទេសកម្ពុជាយើងទេបើសិនជាយើងឆ្លាតពិតប្រាកដត្រូវបញ្ជ្រាបខ្លួនឯងត្រូវធ្វើម៉េចឲ្យខ្លួនឯងចូលក្នុងជួររដ្ឋាភិបាលឲ្យបានកាន់តំណែងណាមួយដែលអាចកែប្រែច្បាប់ឬក៏គ្រប់គ្រងស្ថាប័នណាមួយដែលអាចកែប្រែសង្គមនេះបានអញ្ចឹងយើងនឹងយកឈ្នះបរទេសណាឥឡូវយើងជេរថាអូនៅក្បាលម៉ាស៊ីនដឹកនាំសតយូនចុះបើយើងអត់មាននាមគ្នាក្លាហានបញ្ជ្រាបឬក៏បញ្ជូនកូនឲ្យទៅធ្វើការនៅតាមស្ថាប័នទាំងអស់ហ្នឹងផងហ្នឹងហើយអត់មានបង្រៀនកូនឲ្យបញ្ចេញសមត្ថភាពណាមួយយើងចេះបត់បែនយើងចេះធ្វើម៉េចឲ្យខ្លួនឯងបានឡើងតំណែងនៅកន្លែងហ្នឹងជំនួសតំណែងពួកបរទេសទាំងអស់ហ្នឹងទេយើងអត់មានទេគឺយើងអត់បានគិតដល់ចំណុចហ្នឹងទេបើសិនជាយើងទៅធ្វើការជាមួយគេយើងឃើញគេពុករលួយឬក៏យើងឃើញគេធ្វើទុកបុកម្នេញប្រជាពលរដ្ឋអញ្ចឹងគឺយើងដឹងតែខឹងយើងចេញផ្លុតមកទាំងដែលយើងនៅពេលដែលយើងចេញមកហើយបានន័យថាយើងទុកតំណែងនឹងឲ្យគេបាត់ហើយជួបថ្ងៃណាមួយអានេះដែលធ្វើការងារទាំងអស់នឹងវាងាប់បាត់ទៅបានណាជំនួសតំណែងបើបងប្អូនចេញមកបាត់ហើយហ្នឹងបើថាយើងអត់ចេះត្រឹមកាលណាយើងអត់ចេះត្រឹមយើងធ្វើអីគឺយើងនឹងជួបតែនឹងវិនាសកម្មជួបតែនឹងបញ្ហាដែលយើងធ្លាប់ឃើញហើយប្រវត្តិសាស្ត្រច្រំដែលអញ្ចឹងបានថាខ្ញុំជាអ្នកក្នុងស្រុកខ្ញុំនៅតែអំពាវនាវឲ្យអ្នកដែលនៅក្រៅស្រុកទាំងអស់មេត្តាគិតគូរហើយបើរឿងធ្វើលបងហ្នឹងដូចខ្ញុំនិយាយពីដើមអញ្ចឹងបើបងប្អូន
ច្បាស់ថាបងប្អូនអ្នកនៅក្រៅប្រទេសបងប្អូនចង់ការពារដែនដីទាំងអស់ហ្នឹងលើបងប្អូនមកពីក្រៅប្រទេសមកទាំងសហរដ្ឋអាមេរិកទាំងកូរ៉េទាំងជប៉ុនបងប្អូនមានលុយហើយបងប្អូនសម្រុកទៅទិញដីនៅខេត្តទាំង3ហ្នឹងហើយបងប្អូននាំគ្នារស់នៅកុំតែរស់នៅក្រៅប្រទេសទៀតបងប្អូនមានលុយច្រើនហើយអាឡាច់តើតើនៅរស់នៅប្រទេសរបស់គេហើយតាំងតើស្រែកក្តែងក្តែងថាអូគេយកដីអស់ហើយបើយើងទុកដីឲ្យទំនេរឲ្យគេនៅធ្វើម៉េចគេទិញអូគេធ្វើសម្បត្តិអីយើងម្នាក់ម្នាក់យើងអត់មានភាពក្លាហានទេយើងខ្លាចយើងនិយាយរួមទៅយើងខ្លាចគ្រប់គ្នាហ្មងអញ្ចឹងយើងខ្លាចយើងបានតែនិយាយនៅក្រៅប្រទេសយើងអត់ព្រមមកទិញដីអឺនៅទេហើយបើសិនជាពេលខ្លះយើងចង់អ្នកខ្លះចង់តែនៅចង់ទៅនៅតែស្រុកគេទាំងដែលដីនៅស្រុកខ្មែរយើងក៏គប់ហើយមួយវិញទៀតសម្រាប់ដីដែលទំនេរមួយចំនួនដូចនៅតាមតំបន់ដាច់ស្រយាលគឺអត់មានអ្នកណាដែលហ៊ានទៅបដូរផ្ដាច់នៅទេខ្លាចអញ្ចេះខ្លាចអញ្ចោះពិបាកអញ្ចេះពិបាកអញ្ចោះទាំងដែលពួកយូនណាបងប្អូនពួកយូនគេមកនៅគេត្រឹមណាបងប្អូនសំបីតនៅលើទឹកទន្លេសាបណាគេពិបាកវេទនាខ្យល់ម្ដងសឹងតែប៉ាងអស់ហើយទុកកណូតរបស់គេផ្ទះរបស់គេសត្វអណ្ដែតតាមទឹកយោលយកគេត្រឹមចុកខ្មែរយើងជួនកាលនៅលើដីតំបន់មួយចំនួនដែលអឺយើងគិតថាយូនយោបានហ្នឹងជួនកាលយើងទុកចោលក៏មានដែរយើងទុកចោលទៅគេឆ្លៀតឱកាសគេយកអាហ្នឹងឯងដល់ពេលដែលគេយកបានគេអភិវឌ្ឍគេធ្វើឲ្យកន្លែងហ្នឹងល្អប៉និតមានកន្លែងលេងច្រើនមានកន្លែងកំសាន្តនានាភ្ញៀវទេសចរបុកទៅយើងចាប់ផ្ដើមស្ដាយហើយយើងចាប់ផ្ដើមនិយាយថាអូនេះទឹកដីខ្មែរដ៏បវរត្រូវបានយូនលួចអស់ត្រូវបានយូនយកអស់ហើយយើងម្នាក់ម្នាក់យើងគិតតែពីគិតយើងគិតតែពីរត់យើងគិតតែពីចង់ទៅនៅស្រុកក្រៅយើងធ្វើការនៅស្រុកគេហើយហាក់តែយើងឃើញស្រុកគេរីកចម្រើនខ្លាំងណាអានេះខ្ញុំនិយាយពីអ្នកដែលទៅធ្វើការស្រុកគេម្ដងអ្នកដែលទៅនៅធ្វើការស្រុកគេឃើញប្រទេសគេរីកចម្រើនស្រាប់តែចង់បានប្រទេសយើងរីកចម្រើនឲ្យដូចគេភ្លាមភ្លាមតែម្ដងទាំងដែលគេធ្វើកំណែទម្រង់រៀបឆ្នាំមកហើយប្រទេសរបស់គេប្រទេសរបស់គេគេធ្វើកំណែទម្រង់រៀបឆ្នាំមកហើយបានគេបានប៉ុណ្ណឹងហើយយើងទៅទំទៅធ្វើការបាន4 5ឆ្នាំអីយើងស្រាប់តែចង់បានប្រទេសយើងឲ្យបានដូចគេបេះបិទហ្មងលែងចង់បានភ្លាមភ្លាមហ្មងធ្វើមើលថាមានអតិទេពមកជប់ឲ្យបានដូចគេតែម្ដងយើងអត់មើលស្ថានភាពស្រុកយើងទេយើងអត់មានមើលពីស្ថានភាពការអប់រំឬក៏សមត្ថភាពអ្នកនៅក្នុងស្រុកឬក៏កូនចៅខ្មែរយើងទេយើងអត់បានមើលទេឬក៏យើងអត់បានស្វែងយល់អំពីផលលំបាករបស់រដ្ឋាភិបាលទេយើងចង់បានភ្លាមភ្លាមយើងចង់បានភ្លាមភ្លាមយើងស្រាប់តែអុកលុកយើងក៏លុកយើងធ្វើបាបរដ្ឋាភិបាលយើងចង់ឲ្យរដ្ឋាភិបាលធ្វើឲ្យដូចយើងត្រូវការធ្វើឲ្យដូចប្រទេសគេស្រាប់តែយើងអុកលុកចុះអុកឡើងជ្រួលច្បល់វល់ប្រទេសដូចអាចចូលឈ្នាងអញ្ចឹងបានប្រទេសមិនរីកចម្រើនយើងធ្វើអីមួយខ្ញុំនិយាយថាមួយម៉ាត់មានតែពាក្យតែត្រឹមទេដែលយើងអាចសម្រេចកិច្ចការធំបានបងប្អូនឃើញហើយរឿងឆាវឆាវស៊ឺម៉ាអ៊ីមែនគាត់មែនគាត់ខ្សោយទេប៉ុន្តែអាដបងដបងគាត់អ
អត់មានទើបអត់មានអីបងឲ្យទៅគាត់ប្រឆាំងជាមួយនឹងឆាវឆាវហ្មិចគាត់ព្យាយាមបញ្ជ្រៀតណាបងប្អូនស៊ឺម៉ាអ៊ីគាត់ព្យាយាមបញ្ចេញសមត្ថភាពឲ្យឆាវឆាវមើលឲ្យឆាវឆាវស្រឡាញ់ឲ្យឆាវឆាវទុកចិត្តរហូតដល់គាត់បង្ហាញសមត្ថភាពនានាឲ្យមេទើបផ្សេងផ្សេងស្រឡាញ់ចូលចិត្តគាត់អត់គាត់មិនបានឆាវឆាវចង់សម្លាប់គាត់ក៏មិនបានឆាវឆាវចង់ទម្លាក់គាត់ក៏មិនបានចុះឡើងចុះឡើងគាត់ខ្លាចជាអបរាជតដែលពេញសិទ្ធពេញច្បាប់ក្រោមតែមហាក្សត្រតែមួយបញ្ជ្រាបខ្លួនឯងចូលទៅកាន់តំណែងទាំងអស់នឹងហើយគាត់មានឱកាសភ្លាមបងប្អូនគាត់មានឱកាសភ្លាមគាត់នៅពេលដែលឆាវឆាវស្លាប់បាត់ឃើញឆាវឆាវផ្ដាច់ការបងប្អូនឆាវឆាវផ្ដាច់ការមានឆាវឆាវល្អណាឆាវឆាវផ្ដាច់ការល្បិចច្រើនដឹងចិត្តមនុស្សព្យាយាមធ្វើយ៉ាងណាគឺអត់ឲ្យអ្នកដតីមកដណ្ដើមតំណែងកូនខ្លួនឯងទេប៉ុន្តែនៅពេលដែលឆាវឆាវស្លាប់បាត់ទៅស្រាប់តែស៊ឺម៉ាអ៊ីឡើងផ្លេតមកស៊ឺម៉ាអ៊ីកំចាត់កូនកូនឆាវឆាវអស់ហើយឡើងកាន់តំណែងជាមហាក្សត្រហើយអាចគ្រប់គ្រងទឹកដីចិនទាំងមូលបានណាបងប្អូននេះហើយហៅថាពាក្យថាត្រឹមគឺត្រឹមរោល្បិចគ្រប់បែបយ៉ាងដើម្បីជ្រៀតចូលទៅកាន់តំណែងធំធំទាំងអស់ហ្នឹងនេះហើយបានថាបញ្ញាបងប្អូនបញ្ញានៅក្នុងការដោះស្រាយបញ្ហានៅពេលដែលគេមានបញ្ញាគេធ្វើការមួយឲ្យម៉ត់ចត់រៀបផែនការឲ្យម៉ត់ចត់ច្បាស់លាស់គេអាចក្តាប់បានទាំងអស់ហ្មងក្តាប់បានទាំងអស់ហ្មងទឹកដីទាំងមូលចង់បញ្ចប់ខ្លាយជារបស់គេតែម្ដងអញ្ចឹងបើសិនជាយើងមិនធ្វើតាមស៊ឺម៉ាអ៊ីទេយើងមិនទ្រាំដូចស៊ឺម៉ាអ៊ីទេអ្នកទាំងអស់គ្នាប្រទេសយើងនឹងវិនាសហើយអូខេបងប្អូនអញ្ចឹងវីដេអូមួយនេះគឺមានតែប៉ុណ្ណឹងទេខ្ញុំនិយាយច្រើនតិចហើយសង្ឃឹមថាបងប្អូននឹងស្ដាប់យល់ពីគោលបំណងរបស់ខ្ញុំខ្ញុំស្រឡាញ់ជាតិខ្ញុំចង់បានសន្តិភាពខ្ញុំអត់ចង់ឲ្យប្រទេសរបស់ខ្ញុំជ្រួតច្បល់ប្រទេសរបស់ខ្ញុំធ្លាក់ទៅក្នុងសង្គ្រាមទៀតទេអរគុណសូមជម្រាបលា